Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ខ្លួនត្រង់អាយខ្លួនស្រីតែខ្លួនត្រង់នោះក៏ប្រយ័ត្នដែរអញ្ញាណរយនោះប្រលេងខ្មែរខ្លាំងអត់ចេះមានឡានប្រាំអីទេយ៉ាងតែយ៉ាងប្រាំនេះបាយអស់អត់ទាំងចឹងហើយមិនដែរខ្ញុំមិនមានបាយណាក្រោយមិញเงือไปไกลก่อนอืมไง